នៅល្ងាចថ្ងៃទី7ខែកញ្ញាឆ្នាំ2021លោកលៀងទឹកឋានប្រធានមន្ទីរព័ត៌មានខេត្តពោធិ៍សាត់បានដឹកនាំមន្ត្រីនៃមន្ទីរព័ត៌មាននាំយកទេវត្ថុគ្រឿងឧបភោគបរិភោគនិងបច្ច័យមួយចំនួនទៅប្រគេនព្រះសង្ឃដែលគង់ចាំព្រះវស្សាចំនួន2វត្តមានវត្តស្រះស្រង់ស្ថិតនៅសង្កាត់ព្រៃញីនិងវត្តពីញែកស្ថិតនៅសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់ដើម្បីចូលរួមជាមួយនឹងពុទ្ធបរិស័ទក្នុងការក
ីបុណ្យមួយដែលមន្ត្រីរាជការនិងបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសតែងតែប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំនិងជាឱកាសមួយដែលបងប្អូនប្រជាពលរដ្ឋខ្មែរបានជួបជុំសាច់ញាតិដែលរស់នៅទីជិតឬទីឆ្ងាយតែងតែធ្វើដំណើរទៅជួបជុំគ្នាជាពិសេសឪពុកម្ដាយនៅស្រុកកំណើតដើម្បីរៀបចំម្ហូបអាហារបាយសម្លតីវត្ថុនិងគ្រឿងឧបភោគបរិភោគទៅប្រគេនដល់ព្រះសង្ឃទៅតាមគន្លងប្រពៃណីព្រះពុទ្ធសាសនានិងទំនៀមទម្លាប់ខ្មែរពីបុរាណដើម្បីឧទ្ទិសមគ្គផលនិងកុសលផលបុណ្យជូនដល់ដួងវិញ្ញាណខន្ធបុព្វការីជនមានមេត្តាបិតាជីដូនជីតានិងញាតិកាទាំង7សន្តានព្រមទាំងវីរៈយុទ្ធជនយុទ្ធនារីអ្នកស្នេហាជាតិទាំងអស់ដែលបានធ្វើមរណកាលទៅកាន់លោកខាងមុខក្នុងបុព្វហេតុជាតិទឹកដីសូមឲ្យទទួលបាននៅសុគតិភពកុំបីឃ្លៀងឃ្លាតឡើយឆ្លៀតក្នុងឱកាសនោះលោកបានថ្លែងថាមួយរយៈកាលនេះដោយសារជំងឺ COVID-19 កំពុងរីករាលដាលទូទាំងពិភពលោកនិងនៅក្នុងប្រទេសរបស់យើងសម្រាប់ខេត្តពោធិ៍សាត់ដោយមានការចងអុលបង្ហាញនិងការដឹកនាំដ៏ឆ្លៀវវៃរបស់អាយ៉ាដាមម៉ៅធូនិនអភិបាលខេត្តពោធិ៍សាត់ទើបធ្វើឲ្យប្រជាពលរដ្ឋក្នុងខេត្តពុំមាននរណាម្នាក់ឆ្លងនៅជំងឺ COVID-19 នោះទេលោកក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋយើងមានការប្រុងប្រយ័ត្នខ្ពស់ស្ដាប់ការណែនាំរបស់ប្រមុខរាជរដ្ឋាភិបាលនិងអនុវត្តបានត្រឹមត្រូវតាមការណែនាំរបស់ក្រសួងសុខាភិបាលទើបយើងជៀសផុតពីជំងឺ COVID-19 នេះជាពិសេសត្រូវរស់នៅស្អាតហូបស្អាតផឹកស្អាតនិងសូមឲ្យបងប្អូនប្រជាពលរដ្ឋកុំធ្វេសប្រហែសឲ្យសោះនៅជំងឺ COVID-19 ពីព្រោះវាមិនទាន់ផុតរលត់នៅឡើយទេក្នុងពិធីបុណ្យកាន់បិណ្ឌវេនទី6នេះដែរលោកលៀងទឹកឋានក៏បានបួងសួងដល់វត្ថុស័ក្តិសិទ្ធិលើលោកសូមជួយតាមថែរក្សាឋានៈដឹកនាំខេត្តមន្ត្រីរាជការនិងប្រជាជនកម្ពុជាឲ្យជួបតែសេចក្តីសុខសេចក្តីចម្រើនហើយលោកនិងមន្ត្រីរាជការនៃមន្ទីរព័ត៌មានខេត្តពោធិ៍សាត់ទាំងអស់ក៏បានប្រគេនចង្ហាន់ទេយ្យទានគ្រឿងឧបភោគបរិភោគនិងប្រគេនបច្ច័យមួយចំនួនដោយមួយវត្តមួយវត្តទទួលបានអង្ករ30គីឡូក្រាមដែលជាអំណោយរបស់អាយ៉ាដាមអភិបាលខេត្តពោធិ៍សាត់មីចំនួន2កេសនំមួយធុងទឹកសុទ្ធ2កេសនិងថវិកា400,000រៀលដើម្បីទុកសម្រាប់កសាងវត្តផងដែរ